ក្រែងបានរបស់ខ្លះទុកយកមកប្រើប្រាស់ផងឯងនេះចង់បានរបស់ស្អីទៀតហើយរបស់ទាំងនោះក៏តែអ្នកមាននិស្ស័យបានរកបានទេតែក្រោយមកពេលវាចូលមកគៀកនឹងដើមឈើដែលកត់សម្រាកសត្វក្តាមនោះដូចជាមានអ្វីអង្គុយពីលើខ្នងរបស់វាមានសត្វខ្លារខិនមួយក្បាលបានដើរចូលមកពេលនោះនាងទាំងពីរមិនបានមាត់កអ្វីនោះទេប៉ុន្តែលើកនេះគឺសត្វខ្លានេះវាអាចចូលមកជិតដើមឈើកត់សម្រាប់បានចាប់ផ្ដើមរឿងដំបូងមានព្រានព្រៃពីរនាក់ជាសម្លាញ់នឹងគ្នាដែលបានរស់នៅក្នុងភូមិតូចមួយនៅក្នុងតំបន់ភ្នំខ្មៅស្ថិតនៅក្នុងខេត្តពោធិ៍សាត់ពួកគាត់ទាំងពីរនាក់ម្នាក់ឈ្មោះជ័យម្នាក់ទៀតឈ្មោះសាញ់សពថ្ងៃរបរចិញ្ចឹមជីវិតរបស់គាត់ទាំងពីរគឺការឡើងភ្នំបរបាញ់សត្វដើម្បីយកស្បែកសាច់ខ្នាយភ្លុកឬក៏អ្វីៗទៀតដើម្បីលក់ដូរចិញ្ចឹមជីវិតពួកគាត់ទាំងពីរនាក់ក៏ចេះនៅមន្តវិជ្ជាខ្លះៗដើម្បីការពារខ្លួននិងអាចជួយដោះឲ្យអ្នកភូមិណាដែលមានទុក្ខហើយមករកពួកគាត់ឲ្យជួយណែអាសាញ់តើឯងទំនេរទេយើងចង់បបួឯងឡើងភ្នំដើម្បីបរបាញ់សត្វក្រែងបានសត្វខ្លះមានអីយើងទំនេរយើងគិតថានឹងទៅបបួឯងដែរនឹងតែឥឡូវឯងមកហៅយើងទៅមុនឧរយៈនេះយើងខានចូលព្រៃយូរថ្ងៃមកហើយនៅមិនសុខសោះតើយើងនឹងទៅថ្ងៃណាស្អែកយើងចេញដំណើរមើលរៀបចំឲ្យបានខ្លះទៅផងទោះយើងចង់ទៅពី3យប់យើងចង់ចូលឲ្យជ្រៅជាងរាល់ដងក្រែងបានរបស់ខ្លះទុកយកមកប្រើប្រាស់ផងឯងនេះចង់បានរបស់ស្អីទៀតហើយរបស់ទាំងនោះក៏តែអ្នកមាននិស្ស័យបានរកបានមិនមែនចង់បានអាចរកបានដោយងាយៗនោះទេយើងនិយាយលេងទេគឺយើងចង់ទៅបោកបាញ់សត្វនឹងណាចឹងស្អែកព្រឹកយើងចេញដំណើរទៅជាមួយគ្នាក្រោយពីព្រានទាំងពីរនិយាយគ្នារួចហើយថាព្រឹកស្អែកចេញដំណើរក៏រៀបចំឲ្យបានរៀងខ្លួនទៅលុះព្រឹកឡើងការធ្វើដំណើរដោយថ្មើរជើងព្រោះតែផ្ទះព្រានព្រៃទាំងពីរនាក់គឺនៅចុងភូមិក្បែរតំបន់ព្រៃជើងភ្នំនោះឯងដូចនេះពួកគាត់មិនអាចជិះរទេះសេះឬរទេះគោនោះទេការធ្វើដំណើរអស់រយៈពេលកន្លះថ្ងៃក៏ទៅដល់តំបន់មួយដោយសារតែអស់កម្លាំងនិងហៀវហត់ពួកគាត់ក៏ឈប់សម្រាកនៅក្រោមដើមឈើមួយក្រោយពេលសម្រាកពួកគាត់ក៏លង់លក់ទៅបំពេចនោះមានសំឡេងអ្វីម្យ៉ាងមកដាស់ពួកគាត់ទាំងពីរនាក់ឲ្យភ្ញាក់ឡើងនៅពេលគាត់ភ្ញាក់ឡើងមេឃក៏ស្រាប់តែល្ងាចបាត់ទៅហើយពួកគាត់ទាំងពីរក៏ប្រញាប់ប្រញាល់រកដើមឈើណាគួរសមអាចធ្វើធ្នាក់សម្រាកបានមួយយប់សិនព្រោះមិនអាចបន្តដំណើរចូលជ្រៅទៀតបាននោះទេមេឃជិតងងឹតបាត់ទៅហើយបើបន្តដំណើរទៅមុខទៀតអាចនឹងមានគ្រោះថ្នាក់យើងមិនគួរណាដេកលង់លក់ដល់ថ្នាក់នឹងអញ្ចឹងនេះទេមិនគួរសោះមកពីយើងទាំងពីរនាក់អស់កម្លាំងពេកនឹងឆាប់ឡើងយើងត្រូវរកដើមឈើណាធ្វើធ្នាក់សម្រាប់មួយយប់សិនព្រោះមេឃជិតងងឹតហើយ
បន្ទាប់មកពួកគាត់ទាំងពីររកដើមឈើដើម្បីធ្វើធ្នាក់បានហើយពួកគាត់ក៏ឡើងសម្រាកលើដើមឈើនោះដោយពីសម្រាកបានមិនយូរប៉ុន្មានក៏ស្រាប់តែមានឈ្លូសមួយក្បាលបានដើររកចំណីចូលមកដល់ដើមឈើគាត់ទាំងពីរកំពុងតែសម្រាកប៉ុន្តែគាត់មិនបានធ្វើអ្វីនោះទេក្រោយមកទៀតក៏មានសត្វក្តាន់មួយក្បាលទៀតបានដើរចូលមកម្ដងដំបូងមើលទៅវាធម្មតានោះទេតែក្រោយមកពេលវាចូលមកគៀកនឹងដើមឈើដែលគាត់សម្រាកសត្វក្តាន់នោះដូចជាមានអ្វីអង្គុយពីលើខ្នងរបស់វាអាសាញ់ឯងមើលទៅណោះគឺមានអ្វីអង្គុយលើក្នុងសត្វក្តាន់នោះតើយើងគួរធ្វើយ៉ាងណាយើងបានឃើញហើយវាជាវិញ្ញាណកាន់សត្វក្តាន់នោះយើងគួរនៅឲ្យស្ងៀមសិនបើគេមិនធ្វើអ្វីយើងទេយើងកុំធ្វើអ្វីគេឲ្យសោះណាមួយដើមឈើនេះយើងក៏បានឃើញឯងពាត់សីមារួចហើយតើមែនទេត្រូវហើយគឺយើងបានពាត់សីមារួចហើយប៉ុន្តែយើងគួរតែត្រៀមខ្លួនផងត្រូវហើយប៉ុន្តែកុំទាន់ធ្វើអ្វីចាំមើលបន្តិចទៀតសិនទៅនៅពេលសត្វក្តាន់ដែលមានម្ចាស់នោះបានដើរទៅមកបន្តិចវាក៏ចាកចេញពីទីនោះទៅធ្វើឲ្យពួកគាត់រៀងធូរចិត្តបន្តិចក្រោយមកមិនបានប៉ុន្មានផងស្រាប់តែមានសត្វក្អែកមួយគូហើរទៅហើរមកស្រែកពេញអាកាសបន្ទាប់មកវាក៏ហើរទៅទុំលើដើមឈើមួយនៅក្បែរនោះស្រាប់តែនៅពេលនោះក៏មានបុរសពីរនាក់ដើរចេញពីដើមឈើនោះសំដៅមកដើមឈើដែលគាត់ស្នាក់នៅហើយសត្វក្អែកមួយគូនោះក៏ហើរមកទុំលើស្មាបុរសទាំងពីរនាក់នោះបន្ទាប់មកក្អែកមួយគូនោះក៏ហើរចេញបាត់ទៅហើយបុរសទាំងពីរនាក់នោះក៏ត្រឡប់ទៅវិញប៉ុន្តែបុរសទាំងពីរនាក់នោះក៏ទៅវិញដោយលោតវាពិតជាគួរឲ្យភ្ញាក់ផ្អើលមែនទែនបន្ទាប់មកទៀតនោះក៏មានសត្វខ្លារខិនមួយក្បាលបានដើរចូលមកពេលនោះនាងទាំងពីរមិនបានមាត់កអ្វីនោះទេប៉ុន្តែលើកនេះគឺសត្វខ្លានេះវាអាចចូលមកជិតដើមឈើកោះសម្រាប់បានគឺចូលមកដល់ក្រោមដើមឈើតែម្ដងវាដើរជុំវិញដើមឈើពីរជុំបន្ទាប់មកវាហាក់ដូចជាដឹងថាមានមនុស្សនៅលើដើមឈើគឺវាប្រុងនឹងហក់ឡើងដើមឈើនោះតែម្ដងវាមិនខ្លាចសីមាយើងពាត់នោះទេវាពិតជាខ្លាំងមែនឆាប់បាញ់វាទៅតើវាជាអ្វីឲ្យពិតប្រាកដទៅវាជាសត្វខ្លាពិតឬក៏ខ្មោចព្រាយហេតុអ្វីបានជាវាមិនខ្លាចសីមាពេលនោះព្រានទាំងពីរក៏នាំគ្នាបាញ់ធ្វើឲ្យខ្លានោះវារត់ចាកចេញទៅប៉ុន្តែវាហាក់ដូចជាធម្មតាមិនត្រូវរបួសបន្តិចសោះហើយព្រានទាំងពីរក៏មិនបានគិតអីច្រើននោះទេបន្ទាប់មកទៀតនោះសភាពការក៏ប្រែមកជាធម្មតាវិញប្រហែលជាកន្លះម៉ោងក្រោយមកស្រាប់តែមានស្ត្រីចំណាស់ម្នាក់បានរត់មកទីនោះ
ជួយខ្ញុំផងជួយខ្ញុំផងមានសត្វខ្លាវាដឹងតាមខ្ញុំជួយខ្ញុំឲ្យបានឡើងទៅលើផង តើអ្នកមកពីណាបានជាត្រូវខ្លាដេញខំហើយរត់រួចបានដោយយ៉ាងម៉េចទៅបើចង់ឡើងមកអ្នករើសកាន់មែកឈើខាងក្រោមលើកឡើងឲ្យយើងមើលបន្តិចសិនមក ពេលនោះស្ត្រីចំណាក់ក៏ប្រែជាខឹងហើយស្រែកឡើងថាយើងនឹងឡើងទៅកាច់បំបាក់កឯងទាំងពីរចុះមកឥឡូវហ្នឹងដោយសារតែវាជាព្រាយសត្វប្រែក្រឡាទើបវាមិនអាចកាន់មែកឈើលើកឡើងដោយមនុស្សយើងធម្មតាបាននោះទេពេលនោះព្រានទាំងពីរនាក់ក៏បានដឹងថាវាមិនមែនជាមនុស្សទេហើយមិនខ្លាចសេមាដែលគាត់បានពាត់នោះទៀតពេលនោះគាត់ក៏បានបាញ់ទៅលើស្ត្រីនោះប៉ុន្តែក្រកំភ្លើងធម្មតាហាក់មិនអាចធ្វើអ្វីលើវាបានសោះវាក៏ព្យាយាមឡើងមកលើដើមឈើអាសាញ់វាមិនខ្លាចក្រកំភ្លើងនោះទេសំបីស៊ីម៉ាយើងបានពាត់វាមិនខ្លាចផងអញ្ចឹងក្រកំភ្លើងធម្មតាមិនអាចធ្វើអ្វីវាកើតទៅត្រូវហើយសាកប្រើក្រកំភ្លើងអាគមម្ដងមើលពេលឮព្រានសាញ់និយាយដូច្នេះព្រានជ័យក៏បានដកយកក្រកំភ្លើងអាគមរបស់គាត់មួយគ្រាប់ចេញមកហើយសូត្រដាស់មន្តអាគមបន្ថែមរួចក៏បាញ់ទៅធ្វើឲ្យចំស្ត្រីចំណាស់នោះងាប់ភ្លាមតែម្ដងក្រោយមកស្ត្រីចំណាស់នោះក៏ប្រែរូបជារូបសត្វខ្លារខិនមួយក្បាលនោះទៅវិញពេលនោះទើបគាត់ដឹងថាវាជាព្រាយខ្លារខិនប្រែក្លាសោះក្រោយពីសម្លាប់ព្រាយខ្លារខិននោះរួចទៅអ្វីៗក៏ប្រែជាធម្មតាវិលមកសភាពដើមវិញរួចហើយមិនមានអ្វីកើតឡើងទៀតរហូតដល់ភ្លឺ